បាទបងប្អូនចង់ដឹងវីដេអូនេះបាទតាមដានទាំងអស់គ្នាបាទតើគេកំពុងធ្វើអីបាទបាទឥឡូវគេមានតយោចាស់ណាបាទនឹងមានមេដែកមួយបាទគេដាក់នៅចំកណ្ដាលតយោហ្នឹងមកបន្ទាប់មកគេយកខ្សែភ្លើងពណ៌ក្រហមនេះរុំវាបាទរុំវាឲ្យច្រើនជាន់បាទឲ្យអស់តយោមកខាងហ្នឹងបាទដល់បន្ទាប់គេចាប់ផ្ដើមរុំទីខ្សែភ្លើងមួយទៀតដែលមានពណ៌ខ្មៅរុំដោយពណ៌ក្រហមដូចគ្នាបាទរុំឲ្យអស់ច្រើនជាន់ដែរតមកគេចាប់ដើមចូលកាវបិទវាឲ្យណែនបាទតមកគេចាប់ដើមចូលចុងម្ខាងនៃខ្សែភ្លើងហ្នឹងមកគេជាប់ជាមួយនឹងបាបូស៊ីបាទបាបូស៊ីម៉ូតូក៏អីផ្សេងទៅចាស់ចាស់អញ្ចឹងណាហើយចំណែកម្ខាងទៀតគឺចាប់ដើមតជាមួយនឹងពូភ្លើងបាទពូភ្លើងចឹងគេចឹងបើថាគេចង់ធ្វើមួយទៀតបាទអូគេចាប់ផ្ដើមចូលអំពូលភ្លើងមកមូលវាតែម្ដងមកស្រាប់តែវាភ្លឺចែងចាំងខ្លាំងមែនតើបាទពិតជាល្អមែនតើស្នាដៃនេះបាទ។